សូមជូនរឿងសារិកាកែវវងភាគទី8ពេលវេលាចេះតែកន្លងផុតទៅមុខជាធម្មតានៃសូរិយគតិថ្មិចបាក់ថ្មិចបាក់ពីឆ្នាំមកកន្លងផុតទៅដូចជាមួយប្រព្រឹត្តផ្នែកប៉ុណ្ណោះបាក់សៃដែកកំពុងចំកងខ្លួនបន្ទាបកាយដាក់ខ្លួនចុះបន្តិចម្ដងបន្តិចម្ដងមកលើប្រលានយន្តហោះអន្តរជាតិពោធិ៍ចិនតុងបងប្អូនញាតិមិត្តចិត្តឆ្ងាយរបស់អ្នកដំណើរឈរកក់កញ្ញរងចាំទទួលអ្នកដែលចុះពីយន្តហោះមកវិញក្នុងនោះក្រុមមរូបស្រស់ពីរអ្នកគឺសាលីនិងឡេតាអបផ្កាមួយបាច់ម្នាក់យ៉ាងស្អាតកំពុងសម្លឹងមើលមកអ្នកដំណើរដែលកំពុងតែដើរចេញមកនិមិត្តភ្ញាក់ព្រឺនស្ទើរតែជ្រុះវ៉ាលីពីដៃព្រោះអីសាលីនៅចាំពីមុខរបស់គេបែបសោះអង្គើយសាលីនាងងាកសម្លឹងដោយក្រសែភ្នែកចម្លែករួចបែរទៅរកមនុស្សម្នាក់ទាំងវិចារញញឹមញញែមសួស្តីលោកសួស្តីសាលីលតាលានយ៉ាងសុខសប្បាយទេឬចាសុខសប្បាយទេលោកតើការរៀនបើកយន្តហោះរបស់លោកបានទទួលលទ្ធផលល្អទេបានល្អបំផុតវិទ្យាសម្លឹងមើលទៅសាលីរោដានយ៉ាងអៀនលែងហ៊ានមើលមកគេវិញពេលនេះទៀតនិមិត្តអរិតាសានឈឺចុកចាប់អញ្ចឹងតេតាបានជា2ឆ្នាំនេះគ្មានបានដំណឹងអ្វីសោះកំឡោះលើកវ៉ាលីមកកាន់រួចដើរទៅរកឪពុកម្ដាយរបស់អ្នកឯវិទ្យាវិញក៏តាមមើលទៅនិមិត្តដែរហេតុអីក៏សាលីមិននិយាយជាមួយគេមួយម៉ាត់ផងខ្ញុំមិនដែលចូលចិត្តនឹងចរិតត្រមាត់ត្រមៃបែបនេះទេជាពិសេសម្យ៉ាងទៀតគេចូលចិត្តរករឿងជាមួយខ្ញុំណាប្រហែលជាគេច្រណែនហើយមើលតែវាជាការធម្មតាទេលោកវិជ្ជាប្រុសប្រុសតែអញ្ចឹងមិនទាន់ទាំងនឹងអីផងចង់គេសង្កត់គេទៅហើយប៉ុន្តែគេធ្វើមិនល្អជាមួយនឹងនាងនេះអត់ទេគេនោះគ្មានតាក់ទងអីជាមួយនឹងខ្ញុំទេនិយាយអញ្ចឹងប៉ារបស់លោកមិនមកទទួលលោកទេឬគាត់ប្រហែលជារវល់ហើយសាលីខ្ញុំអរគុណណាស់ដែលនាងទាំងពីរមកទទួលខ្ញុំខ្ញុំថាមិនមកទេតែសាលីគេរមកពេកក៏មកបានជាគ្នាទៅណាលោកសាលីមួយផ្លូវមិត្តតែតែងអញ្ចឹងលេតាមិនរីករាយទេឬគ្មានទេគេទាំងពីរសាយព្រមគ្នារួចក៏បណ្ដើរគ្នាតម្រង់ទៅរថយន្តដែលនៅចតខាងក្រៅនៅក្នុងសួនច្បារខាងក្រោយផ្ទះវិជានិងសាលីអង្គុយជជែកគ្នាពីនេះពីនោះហាក់មិនចេះចិនណាយមានអ្វីបន្លឺឡើងលោកមកលេងផ្ទះខ្ញុំអញ្ចឹងមិនខ្លាចម្ដាយលោកខាងទេឬម៉ាក់ខ្ញុំរវល់ណាស់គាត់មិននៅផ្ទះទេចុះប៉ារបស់លោកគាត់ក៏អត់នៅដែរនៅតែអ្នកបម្រើប៉ុណ្ណោះប្រសាដែរតែតិចលោកអ្នកបម្រើរបស់លោកទៅនិយាយប្រាប់ម៉ាក់របស់លោកតាគេមិនហ៊ានទេអឺសាលីខ្ញុំចង់សួរនាងរឿងមួយបានទេមានរឿងអីទៅលោកសួរមកចុះតើនិមិត្តមានតាក់ទងអីជាមួយនឹងនាងទេគ្មានទេពីមុនមកម៉ាក់ខ្ញុំរាប់អានគ្រួសារគាត់ណាស់តែក្រោយមកខ្ញុំខ្លាចទៅជាក្មេងកំព្រាគេច្រានឲ្យតម្លៃខ្ញុំថាជាស្រីទុនខ្សោយនិងថោកទាបជាទីបំផុតម្ល៉េះហើយពេលដែលឃើញមុខគ្នាគឺចង់តែស៊ីសាច់គ្នារកតែឆ្លោះគ្នាគេមានលក្ខណៈមួយគួរឲ្យចង់សាយគឺឆាប់ខឹងនិងឆាប់រសាយដែលពាក្យចាស់គេហៅថាចិត្តភ្លើងចម្បាំងនោះអីចុះខ្ញុំវិញសាលីយល់ឃើញយ៉ាងណាដែរតើចំពោះលោកគឺគ្មានលក្ខណៈអ្វីដែលគួរឲ្យកត់សម្គាល់នោះទេខ្ញុំរាប់អានលោកព្រោះលោកជាមនុស្សសុភាពស្លូតបូតទៀងត្រង់ហើយមានចិត្តបរិសុទ្ធទៀតចុះប្រមាថាខ្ញុំជាមនុស្សអាក្រក់មិនទៀងត្រង់វិញវាមិនអាចអញ្ចឹងទៅកើតទេព្រោះលោករៀនបានច្រើនណាស់ពិតជាមានការចេះពិចារណាបានច្រើនអរគុណណាស់ដែលសាលីឲ្យតម្លៃដល់រូបខ្ញុំខ្ពស់បែបនេះនៅរយៈពេល2ថ្ងៃទៀតផ្ទះរបស់ខ្ញុំមានកម្មវិធីជប់លៀងមួយយ៉ាងធំដើម្បីទទួលលោកអ៊ំរបស់ខ្ញុំហើយខ្ញុំនឹងសូមអញ្ជើញសាលីទៅចូលរួមដែរតើសាលីយល់យ៉ាងណាដែរអឺខ្ញុំយល់ព្រមទៅចុះតែអឺនាងមានអ្វីឬខ្ញុំចេះតែបារម្ភរឿងមួយមានរឿងអីទៅអាយនិយាយប្រាប់ខ្ញុំផងបានទេក្រែងខ្ញុំអាចជួយនាងបានណានាំតែរំខានលោកទេមិនរំខានទេខ្ញុំនឹងធានាជួយសាលីឲ្យអស់ពីចិត្តពីថ្លើមនិងពីសមត្ថភាពរបស់ខ្ញុំនាងជឿខ្ញុំចុះសូមនាងនិយាយទៅចុះខ្ញុំពិបាកចិត្តណាស់ព្រោះមានមនុស្សម្នាក់ចេះតែតាមដានរូបខ្ញុំគ្រប់ពេលវេលាតើវាជាអ្នកណាតើគឺនិមិត្តមែនទេមិនមែនទេគេគ្មានតាក់ទងអីជាមួយនឹងខ្ញុំទេមនុស្សម្នាក់នោះគួរខ្លាចណាស់គេឈ្មោះថាថ្មដាជាមេចោប្រៃនោះអីថ្មដាចាខ្ញុំជឿថាលោកប្រហែលជាធ្លាប់ឮហើយមែនទេមែន
តែនាងចង់សម្លាប់វាទេមិនដល់ថ្នាក់នោះទេខ្ញុំនឹងការពារសាលីគ្រប់ចំហៀនថ្មដាពិតជាមិនហ៊ានធ្វើស្អីចំពោះសាលីឡើយលោកអាងកំឡុងឬថ្មដាគេពូកែណាស់ណាពួកគេនៅជជែកគ្នាមួយសន្ទុះវិជ្ជាក៏លាស្រស់ស្រីយើងទៅផ្ទះរបស់គេវិញមិនទាន់ទៀងទៅផុតបានប្រមាណផងស្រាប់តែលិចញៀងដួងចៃស្រីបំរើនៅក្នុងផ្ទះវិជ្ជារំលាកខ្លួនចូលមកក្នុងផ្ទះសាលីយ៉ាងរហ័សហើយអបសាលីពីក្រោយជាប់អង្គុយស្មឹងស្មាតអីទៀតហើយអះលេតាមិនមែនទេគឺដួងចៃណាអូច្រឡំមាត់អឺយ៉ាងម៉េចទៅហើយរឿងរបស់ពួកយើងនោះពីថ្ងៃទៀនអ៊ំរបស់គេមកដល់ហើយសភាពនៅក្នុងផ្ទះគួរឲ្យចាប់អារម្មណ៍ណាស់គ្នាឃើញប្រុសប្រុសចេញចូលច្រើនណាស់តើនរណាជាអ្នកចេញទទួលពួកគេគឺលោកវិជ្ជានាងទៅងក់ក្បាលរួចញញឹមយ៉ាងស្រស់លេតាក៏បន្លឺទៀតឥឡូវនេះមានការចាត់ចែងអ្នកយាមសម្អមណាស់គ្នាជឿថាក្រុមគេនោះបែបមិនសូវស្រួលទេសាលីហូតយករូបថតមួយសន្លឹកមកឲ្យមិត្តមើលចាំមើលណាតើដោយរូបនេះទេអឺពិតជាដូចណាស់កំផៃយ៉ាប៉ែកញ្ចាស់នេះវាទុកចិត្តគ្នាណាស់គ្នាទៅវិញហើយណាអរគុណច្រើនហើយសម្លាញ់រាត្រីនេះនៅក្នុងគេហដ្ឋានរបស់វិជ្ជាមានរៀបចំពិធីជប់លៀងមួយយ៉ាងធំជាការស្វាគមន៍របស់លោកអ៊ំរបស់គេដែលធ្វើដំណើរត្រឡប់មកពីបរទេសវិញភ្ញៀវដែលចូលរួមសុទ្ធតែអ្នកមានកិត្តិយសខ្ពស់បានមកចូលរួមក្នុងរាត្រីនេះនៅក្នុងបន្ទប់ដែលមានម៉ាស៊ីនត្រជាក់វិជានិងប៉ាម៉ាក់របស់គេព្រមជាមួយនឹងបរិយាចំណាស់ម្នាក់អង្គុយនៅក្បែរនឹងវិជាបរិយាចំណាស់បន្លឺវាចាមកកាន់អ្នកកំឡោះយើងវិជាឯងជាក្មេងឆ្លាតណាស់រៀនក៏ពូកែស្អីក៏ឯងចេះដែរអ៊ំគ្មានកូនទេមានតែឯងម្នាក់គាត់បន្តទៀតអ៊ំប្រកុលមុខណាទីឯងហើយណាឯងត្រូវលៃយ៉ាងណាឲ្យសមជាកូនប្រុសតបស្នងប៉ានឹងម៉ាក់ឯងណាបានលោកអ៊ំតើឯងចង់បានប្រពន្ធហើយឬណាបានអឺណែនរៈសម្លឹងទៅម្ដាយក្នុងការញញើតជម្រាបអ៊ំឯងតើកូនបានណែអឺខ្ញុំសំទោសណែចង់ដែរតើនារីម្នាក់ដែលឯងប្រាប់អ៊ំប្រហែលឆ្នាំមុននោះមែនទេបានមែនហើយលោកអ៊ំលោកប្រុសងាកមកមើលលោកទាំងពីរព្រមទាំងនិយាយវីរានិងសូឡាឯងស្គាល់យ៉ាងហើយឬណានៅទៅលោកផងគេមិនដែលនិយាយប្រាប់ខ្ញុំទេតាមដែលសូឡានិយាយប្រាប់បងថាអូនវីរាឯងនេះកាចណាស់ល្មមធ្វើឲ្យវាទន់ភ្លន់ខ្លះតើអូនអើយដើម្បីជាមកលុបដល់កូនប្រុសផងណាអូននេះក៏មកពីតបិនឹងជួយចិត្តតែកាន់ជើងខុសដែរណាលោកបងវាត្រូវហើយតែអូនគួរអធ្យាស្រ័យឲ្យគ្នាផងតើវិជាថ្ងៃនេះកូនមានអញ្ជើញនាងនោះមកដែរឬទេបានខ្ញុំអញ្ជើញនាងមកដែរលោកអ៊ំល្អហើយឯងឆាប់ចេញទៅទទួលភ្ញៀវចុះវិជាចេញផុតអ្នកស្រីវីរាសំឡក់ទៅលោកសូឡាជាស្វាមីមិនដាក់ភ្នែកសោះហើយស្រែកទៅឲ្យលោកយ៉ាងខ្លាំងមិនឆាប់ចេញភ្លាមទេលោកសូឡាដែលត្រូវជាស្វាមីនោះអន់ក្បាលដល់ចេញទៅបានអ្នកស្រីវីរាបកស្បែកមុខមួយជាន់ចេញភ្លាមคล้ายទៅជាស្រីម្នាក់ផ្សេងទៀតដែលមានទម្រង់មុខដូចស្រីសៀមបេះបាត់អ្នកស្រីដើរមកក្បែរលោកផៃយ៉ារ៉ាត់បងមិនត្រូវផ្អែមដាក់វាពេកទេត្រូវដាក់ធေါ်ក្តៅឲ្យណានណៃតែកិច្ចការដែលខ្ញុំដាក់ឲ្យវាសិតតែបណាជ័យរកទុកចិត្តមិនបានសោះអាវរជាស្អីគេនេះក្មេងវាអញ្ចឹងហើយអូនត្រូវទុកចិត្តខ្លះខ្លះតែព្រោះវាមិនធ្លាប់ទេណាអូនក៏សាងវាបានប៉ុណ្ណេះហៅថាមហាប្រសាហើយតើបងឯងគិតទុកវាប្រើរហូតឬចាស់តើវាមាននរណាដែលដឹងរឿងទាំងនេះនោះសូម្បីតែសូឡាក៏វាមិនបានដឹងរឿងនេះដែរតែទោះជាយ៉ាងណាក៏វាមិនហ៊ានប្រព្រឹត្តអំពើណាដែលមិនល្អមកលើយើងដែរព្រោះយើងជាអ្នកចិញ្ចឹមវាដែរមើលយូរយូរទៅរឹកវាមិនខុសពីក្រុមគ្រួសាររបស់វាឡើយខ្ញុំខ្លាចតែចិញ្ចឹមវាបំងបាយទេឈួតបើមានតែអូនឯងហើយនៅបងតាមាននរណាទៀតដែលដឹងរឿងនេះតោះយើងទៅក្រៅហើយអូនឯងឆាប់ជួតមុខភ្លាមទៅចាំបើវិជាវាសួររកខ្ញុំនោះកំឆោតពេកទុកឲ្យបងជាអ្នកដោះស្រាយបែរមកមើលវិជាវិញគេឈរចាំយ៉ាងក្រហល់ក្រហាយរងចាំផ្លូវសាលីតែនរៈភ្ញាក់ព្រឺតនៅពេលដែលឃើញលោកអ៊ំរបស់គេដើរយ៉ាងប្រកៀកគ្នាតាមទឹកភ្ញៀវជាមួយស្រីម្នាក់ដែលអ្នកមិនធ្លាប់ឃើញសោះអ្នកកំឡោះដើរមកសួរប៉ារបស់គេភ្លាមលោកប៉ាម៉ាក់តណាហើយបានជាមិនឃើញលោកប្រុសងាកមកនិយាយជាមួយកូនទាំងទឹកមុខស្មើចាស់ម៉ាក់ឯងចេញទៅក្រៅបានហើយកូនចុះនរណាគេដើរជាមួយលោកអ៊ំនឹងណាលោកប៉ាគឺជាមិត្តចាស់របស់អ៊ំឯងនោះណាមិនក៏គាត់មិនដែលណែនាំខ្ញុំឲ្យស្គាល់ផងតើណា
គេទើបតែនឹងមកដល់ណាកូនអូពិតជារីភ្នែកទៅមាត់ទ្វារនោះនារីដែលគេកំពុងរង់ចាំក៏បានឈានជើងចូលមកដល់សាលីរាត្រីនេះនាងធ្វើឲ្យភ្ញៀវដកកច្រហមមាត់មើលមកនាងគ្រប់គ្រប់គ្នារូបពណ៌ទឹកសមុទ្រឆ្នៃពីកំណាត់សរោទុនល្មើយកស្រូចគ្របត្រឹមកខាងក្រោយវាលដល់អាវត្រណប់ថែមទាំងភ្ជាប់ផ្កាកុលាបខ្មៅមួយទងផងភ្ជាប់ពីលើស្មាទាំងសងខាងគឺជាស្បៃមួយផ្ទាំងធំដែលធ្លាក់មកដល់ដោយគេបង់កក្រមានៅចង្កេះក៏ជាខ្សែក្រវ៉ាន់ខ្មៅធន់ទំនើបជាទីបំផុតតែឆៃដល់ជង្គង់បង្ហាញតែចុងស្បែកជើងបន្តិចតែប៉ុណ្ណោះស្រីស្រស់ធ្វើមុតសក់លើកឡើងទៅលើទាំងអស់បញ្ចេញសាច់ស្រអែមស្រស់មាត់ខៃគួរឲ្យចង់គយគន់មិនចេះឆ្អែតឡើយសាលីអេណាឡេតានាងតូចមិនទាន់ឆ្លើយទេស្រីហុយផ្កាទៅឲ្យវិជាទាំងរលាស់វិចាចាស់នាងឲ្យខ្ញុំសំទោសលោកផងថ្ងៃនឹងនាងរវល់ពេករកដកខ្លួនមិនដូចសោះឯណាប៉ាម៉ាក់របស់លោកម៉ាក់របស់ខ្ញុំគាត់មិនស្រួលខ្លួនសោះគាត់ឈឺពីថ្ងៃទៅហើយនាងឲ្យខ្ញុំសំទោសផងតែចុះនោះគឺប៉ារបស់ខ្ញុំស្រស់ស្រីនាងដើរតម្រង់ទៅរកលោកសូឡាជំរាបសួរលោកអ៊ំបានអរគុណក្មួយស្រីវត្តជាកូននាំនាងទៅរកតុកអង្គុយផងតើកូនហើយណែនាំឲ្យនាងស្គាល់អ៊ំរបស់កូនផងបានលោកប៉ាលោកសុផៃនិងលោកស្រីវីរាដែលយើងស្គាល់ថាជាលោកអ៊ំរបស់ប្រជានោះខំសម្លឹងមើលមកមាននាវីយើងដែលវត្តជាកំពុងនាំដាចូលមករកគាត់វត្តជាហាក់ភញាក់ព្រឺទៅលើលោកស្រីតែគេខំរសាទឹកមុខនៅនឹងនដាលោកអ៊ំនេះគឺជាសាលីមិត្តរបស់ខ្ញុំជំរាបសួរលោកអ៊ំបានអរគុណយ៉ាងតូចអង្គុយចុះមកនាងលោកសុផៃលើកដៃអង្អែលវីរាទាំងនាយមកកាន់វត្តជាវត្តជានេះគឺជាអ្នកស្រីសម័យមិត្តរបស់អ៊ំជំរាបសួរអ្នកមិញចាលើកដៃថ្វាយព្រះសាលីក៏លើកដៃគោរពអ្នកស្រីដែរវត្តជារត់តែភញាក់ទៅលើម្រាមដៃរបស់លោកស្រីទៅទៀតរូបសម្រស់របស់សាលីយប់នេះមិនត្រឹមតែធ្វើឲ្យភ្ញៀវទាំងអស់មានការចាប់អារម្មណ៍ទេសម្បិតតែលោកសុផៃពេលនេះក៏រត់នឹកនិយាយអីមិនឃើញផងស្រីតូចនាងមិនសិននិយាយស្ដីទេតែបបោមាត់និងកែវភ្នែកស្រីបានចោលពន្លឺយ៉ាងស្រទន់សម្លឹងទៅរកលោកសុផៃនិងវត្តជានាំនាងទៅសបាយនឹងគេចុះវត្តជាបានអរគុណលោកអ៊ំមាននវីលំអងកាយលាជន់ទាំងពីរចាញ់តែសុផៃកែលោកសូឡាបូចមាត់ទៅលើស្រស់ស្រីយើងជូនពេលដែលនាងដួងចៃលើកភេសជ្ជៈមកដល់ដែរគាត់វិចារមួយមួយឲ្យគេប្រយ័ត្នបន្តិចទៅសូឡាអញមើលទៅកែភ្នែករបស់ក្មេងស្រីនោះវាដូចជាមានអាចកំបាំងអ្វីមួយយ៉ាងជាមិនខានព្រោះវិជ្ជាវាមិនបានចាប់អារម្មណ៍ទៅលើល្បិចរបស់មីលអិតនោះទេអ្នកស្រីវីរាតាមសម្លឹងមើលសាលីមិនដាក់ភ្នែករួចហើយអន់ខ្សឹបដាក់ត្រចៀកលោកសុផៃដែលយើងស្ដាប់មិនបានថាគេចង់ជជែកគ្នាពីអ្វីទេមួយសន្ទុះឃើញលោកសុផៃងក់ក្បាលផ្ងក់ផ្ងក់រួចនាំគ្នាដើរចេញទៅក្រៅបានសភាពអស់ទាំងនេះមិនរំលងពីភ្នែករបស់សាលីនិងដួងចៃឡើយនាងទាំងពីរមិនភ្នែកដាក់គ្នាជាសញ្ញារួចហើយបន្តការសប្បាយជាបន្តទៅទៀតនៅក្នុងបរិយាកាសដ៏សែនរីករាយនេះវត្តជាគេសប្បាយចិត្តណាស់ពេលដែលបាននៅទល់មុខជាមួយនឹងសាលីតែអ្នកមានកូនចិត្តមួយហាក់ដូចជាកំពុងគិតទៅលើរឿងអ្វីផ្សេងទៅវិញសាលីមិនលើវិចារមួយមួយទៅកាន់អ្នកកំឡោះយើងខ្ញុំចង់ស្គាល់ម៉ាក់របស់លោកណាស់មិនគួរណាពេលមានរវល់ធំម្លឹងបែរជាគាត់ត្រូវមានជំងឺទៅវិញតើលោកអាចនាំខ្ញុំទៅសួរសុខទុក្ខគាត់ផងបានទេសំទោសណាសាលីពេលដែលគាត់ឈឺម្ដងគាត់មិនដែលឲ្យនរណាចេញចូលនៅរំខានដល់គាត់ទេចាំពេលក្រោយចុះណាអូភ្លេងក៏លេងហើយតើសាលីអាចរួមជាមួយខ្ញុំមួយបាត់បានទេចាស់យល់ព្រមពិធីរំរែងចេះតែបន្តទៅមុខរហូតដល់ពាក់កណ្ដាលត្រៀតវត្តជាចេះតែសុំអនុញ្ញាតពីសាលីរំចង្វាក់ស្លូហើយដែលយល់ថាគេជាបរិសុទ្ធម្នាក់ដែលគួរឲ្យទុកចិត្តបាននាងតូចក៏សម្រេចចិត្តថានឹងរំស្របពេលជាមួយគ្នានោះដែរអ្នកដែលរំក្បែរនាងគឺជាលោកសុផៃនិងមិត្តនារីរបស់គាត់ដែលរំអបគ្នាយ៉ាងស្អិតកែវភ្នែករបស់ប្រជាតែងតែលួចផ្ដោតទៅលើអ្នកស្រីតែភ្នែករបស់ជនទាំងពីរក៏តាមសម្លឹងមើលទៅសាលីដែរជួនកែវវិជាភ្លេចដកដង្ហើមទើបតែបានពាក់កណ្ដាលបាត់ភ្លើងក៏រលត់ភ្លឹបពិតជាសរវាអបនាងជាប់តែស្រីស្រស់យើងនាងបំរះចេញដោយស្វែងប្រវត្តិភាពចលាចលនិងការស្រែកហ៊ូខ្លាំងៗបានកើតមានឡើង
นระใส่ฮาวโดมีดับวิญญาณตั้งเฉลยฉลาซาลีซาลีพลังกับเชฟวิงตันจันปัจเจริพนัยมือสอบตื่นตีแต่มันเคยสมอลสไลซ์เนี่ยพร้อมนักท่องเที่ยวรถสมาร์ทมันเตอร์เงี่ยเตอร์กับแผ่นดวงใจดวงใจเนียงเมียนเคยซาลีเต้ดวงใจจับได้บัดเชียร์จอมสู้อย่างหยอบแต่เนียงต่อหน้าลูกเนียงประหารจุดขังหนึ่งขยมหายจับใบจ้าสร้างมันต้นระยะยงกับพลอระบองโจตกน้องเตะเนียงเชียร์บรรทอนแต่สังเกตจีบซาลีซาลีขยมสมโตนะลูกมารถหน้านั้นสำเร็จโดยเชียร์ลูกมิจฉาทมอดานนะนางเก่านางกองก็จะเยอะไหมนะไอ้เมียนเคยมิจฉาใส่ไอ้มาตินิตย์อัดเมียนเตลุมิจฉาปราฮัลเจมิจฉาใส่เมียนกรุเอาไว้หายมือไตชับต่อตามโรคกวนเดินหลังตาลุมิจฉาปัจจัยหาโดยจิตโยกาโมยดมเป็นเกี่ยวติดเชื้อจะโมยนั่งมาได้ระบากเกลือในจิตบังกายแม่สมัติในใจหมอเมื่อตาซาลีเนียเมียนกาแต่ตรงไอ้จะโมยนั่งยืนในตาไอ้เหมือนดังเตแต่สู้อมระบาดไอ้เตนระยังกังเกตโรลุสภัยแต่ลุใบเจนในใจมากันเนี่ยกำลังยังเป็นท่าปัจเจียไอ้ก็มารำไปนะบัสนะมดสไลด์บอกไอ้เหมือนแมนเชียมโนสไลด์เดออมคอมสไปโรนุเตออมหนึ่งริบการอ้อยขมวยเพลียมันตกดอลสายตอนที่แต่เนียงเหมือนแมนเชียมโนเดออมเตาการนุติขยมไอ้ดังปีเจรตบอกเนียงฉบับนะส้มลุออมก่อมถูกบาปเนียงไอ้ปัจเจียลูกสะพ้ายดำลังตักมกอย่างมอมกวยคลายเติบตอบตัวเองยังเชื่อท่าบนยังซาลีโนเวียจะมีประตูมรดกเองก็ไอ้เหมือนเฮียนเพื่อไอเวียได้ไอ้เหมือนตกจัดไอ้ที่พอไอ้เนี่ยนำเมียนจัดตุนนะเวียเหมือนซ้ำหนึ่งชั่วทมอบนาระบายไอ้ซอปัจจุบันพญาเปรินลูกอมเฮ็ดไอ้ก้อนลูกอมดังเรื่องราวระบักขยมนี่ขยมมันเชื่อท่ามะจินเนี่ยบ่อได้ยังปรับลูกอมโนตีลูกสะพ้ายใส่หลังตัวปัจเจียไอ้กูแต่ดังไฮทาเจียงมาเพชรนามหมดเนี่ยใกล้ก้าวไว้กับด้อยก็ยื่นจินเนะบัญชีอ้อยมาระบายจินเนะจัดใจถึงอ๋อเหมือนแมนมาไอ้เฮียนสมรัยเด็กลุนไอ้หนุ่มที่ลูกอมสลับยื่นนะปัจเจียไอ้ทุลับตั้งลุนจิตหมอดาได้จับใส่ใส่โยมปิ่นเด็ดมือดำไปโรบัตถะสำคัญนู่ตั้งเนี่ยก็ยื่นจินเนะบัญชีไอ้เนอร์ปีขังกระไรจ่อตาเป็นเนี่ยกรันแต่ใส่แบบเนี่ยนี่ไม่กับไอ้โดยเจี๊ยชลุนหนุ่มเบี้ยมาแล้ววัชเชียเพิ่มสงูดเนี่ยมันดังท่าเป็นนี่ดอลลำหนักกาอย่างนี้ซอในด้านเลิกได้สัมผัสองวอจนกำนายเตียงในใหญ่ลูกอมขยมส่งวอส้มลูกอมก่อนเพื่อบาปยังไอเป็นนี่ลูกอมไอขยมทั่วไปก็ขยมโปร่งได้ขยมเพื่อบ้านเตียงอ้อหล่อหน้าวัชเชียอมหนึ่งคมยังตกหนุ่มตีนี่เป็นน่าได้อันลุยโยกองได้ดำไปมือกูนกนงสระมันตีนุบานหายอมหนึ่งดอกเลนยังเพลียมลูกอมเลือดสะพายนรกสไลวีระใจเตอร์บันตกอ้อยวิเชียเกนอชเลชลาเหมือนไอ้ปัญหากองได้เวจิเรื่องเงินบอมพอดสำหรับรูปเกย์แต่ปัญหาสำคัญคือซาลี